ីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Money Talk ថ្ងៃនេះខ្ញុំមានវិធានបទថ្មីមួយចង់ចែករំលែកដល់អ្នកទាំងអស់គ្នាតកតងនឹងបំណុលល្អនិងបំណុលអាក្រក់មុននឹងឈានដល់ការបកស្រាយនៅវិធានបទខាងលើខ្ញុំនឹងនាំអ្នកទាំងអស់គ្នាឲ្យស្គាល់ថាតើអ្វីទៅជាបំណុលមែនទែនទៅបំណុលគឺជាចំនួនទឹកប្រាក់ដែលយើងបានខ្ចីពីអ្នកដទៃហើយយើងបានព្រមព្រៀងជាមួយគ្នានៅក្នុងលក្ខខណ្ឌដូចជាត្រូវសងប្រាក់ដើមនឹងការប្រាក់ឲ្យគ្រប់ចំនួនទៅឲ្យម្ចាស់បំណុលវិញតាមពេលវេលាដែលបានកំណត់ហើយបំណុលត្រូវបានបែងចែកជា2គឺបំណុលល្អនិងបំណុលអាក្រក់ទី1បំណុលល្អបំណុលល្អគឺជាបំណុលទាំងឡាយណាដែលធ្វើឲ្យយើងដែលជួយធ្វើឲ្យយើងកើននៅទ្រព្យសម្បត្តិកើននៅចំណូលជារៀងរាល់ខែរៀងរាល់ឆ្នាំនិងកើននៅចំណេះដឹងដល់ខ្លួនយើងឧទាហរណ៍ខ្ញុំខ្ចីប្រាក់ពីធនាគារស្ថាបនា $15,000 ការប្រាក់ 1.2 ក្នុងមួយខែរយៈពេល5ឆ្នាំហើយខ្ញុំត្រូវសងប្រាក់ត្រឡប់ទៅឲ្យធនាគារស្ថាបនាវិញក្នុងមួយខែ$400គោលបំណងដែលខ្ញុំខ្ចីប្រាក់ពីធនាគារស្ថាបនាគឺខ្ញុំយកមកសាងសង់បន្ទប់ជួលបន្ថែមចំនួន10បន្ទប់អញ្ចឹងនៅពេលដែលខ្ញុំខ្ចីប្រាក់ពីបានពីធនាគារស្ថាបនាមកហើយខ្ញុំយកទៅសាងសង់បន្ទប់ជួលរួចខ្ញុំក៏បានដាក់បន្ទប់ខ្ញុំជួលឲ្យដាក់ជួលឲ្យអ្នកដទៃក្នុងមួយបន្ទប់តម្លៃ $50អញ្ចឹងខ្ញុំអាចរកបានចំណូលក្នុងមួយខែ$500ដូច្នេះខ្ញុំដក$400ទៅសងធនាគារស្ថាបនាសង $100គឺជាចំណេញសុទ្ធបន្ទាប់ពីខ្ញុំបានយកលុយដែលទៅខ្ចីប្រាក់ដែលខ្ចីប្រាក់ពីធនាគារស្ថាបនាហ្នឹងខ្ញុំសងគាត់រួចហើយខ្ញុំសល់$100ទៀតការធ្វើបែបនេះការកម្ចីបែបនេះគឺចាត់ទុកថាជាបំណុលល្អហើយបំណុលល្អមានច្រើនដូចជាគេខ្ញុំខ្ចីលុយមកទិញដីសម្រាប់ទុកជួលសម្រាប់លក់នៅថ្ងៃខាងមុខអាហ្នឹងក៏កាត់គេចាត់ទុកថាជាបំណុលល្អដែរដូចជាមួយទៀតខ្ញុំខ្ចីលុយពីធនាគារមកទុកសម្រាប់ឲ្យគេទិញរថយន្តចំនួន5គ្រឿងដាក់ជួលឲ្យក្រុមហ៊ុនអាហ្នឹងក៏គេចាត់ទុកថាជាបំណុលល្អដែរចំណុចទី2បំណុលអាក្រក់បំណុលអាក្រក់គឺជាបំណុលទាំងឡាយណាដែលมันបានធ្វើឲ្យចំណូលយើងកើនឬក៏ចំណេះយើងកើនឬក៏ជួយបង្កើនទ្រព្យសម្បត្តិយើងទេហើយវាមានតែបន្ថែមបំណុលបន្ថែមដល់យើងមួយកម្រិតទៀតផងឧទាហរណ៍ថាខ្ញុំខ្ចីលុយពីអ្នកចងការខាងក្រៅចំនួន $20,000ចុះការប្រាក់ខាងក្រៅវាមានថ្លៃអញ្ចឹងថាការប្រាក់200%អញ្ចឹងទៅក្នុងមួយខែហើយខ្ញុំត្រូវបកខ្ញុំយកពេល6ឆ្នាំខ្ញុំត្រូវបង់មួយខែចំនួន $500អញ្ចឹងហើយគោលបំណងរបស់ខ្ញុំខ្ចីប្រាក់មកនេះគឺខ្ញុំខ្ចីមកដើម្បីគេទិញរថយន្តជិះក្នុងគ្រួសារអញ្ចឹងយើងក៏លើកមើលគោលបំណងរបស់យើងខ្ចីមកបំណុលដែលយើងខ្ចីពីគេមកនោះគឺវាអត់បានជួយបង្កើននៅប្រភពចំណូលដល់យើងទេតែវាបន្ថែមនៅបំណុលដល់យើងមួយកម្រិតទៀតដោយសារគេយើងខ្ចីមកជិះគ្រួសារយើងខ្ចីមកជិះសម្រាប់ហ៊ឺហាអញ្ចឹងវាអត់មានឡានដែលយើងខ្ចីទៅទិញគឺវាអត់បានជួយជិះចំណូលឲ្យយើងទេតែវាមានបន្ថែមនៅចំណាយជាច្រើនទៅជាមួយឡានដូចជាគេចំណាយចាក់សាំងចំណាយជួសជុលចំណាយថែទាំវាហើយចំណាយទៅលើការបង់ពន្ធប្រចាំខែប្រចាំឆ្នាំទៅលើឡានហ្នឹងទៀតអញ្ចឹងអាការខ្ញុំជ័យបែបនេះគឺវាគេចាត់ទុកវាថាជាបំណុលអាក្រក់ហើយបំណុលអាក្រក់មានជាច្រើនដែលមានជាច្រើនទៀតដូចជាគេខ្ញុំជ័យបងរំលោះទូរស័ព្ទខ្ញុំជ័យទិញម៉ូតូសម្រាប់ជិះក្នុងគ្រួសារហឺហាអួតគេឯងនឹងខ្ញុំជ័យទៅលើអ្វីផ្សេងផ្សេងដែលมันបង្កើននៅប្រភពចំណូលដល់យើងគឺគេចាត់ទុកវាថាជាបំណុលអាក្រក់អញ្ចឹងសរុបមកវិញអ្នកទាំងអស់គ្នាគួរតែបែងចែកច្បាស់ថាតើអ្វីជាបំណុលល្អនិងអ្វីជាបំណុលអាក្រក់បំណុលល្អដូចខ្ញុំបានរៀបរាប់ខាងលើគឺជាបំណុលទាំងឡាយណាដែលធ្វើឲ្យជួយឲ្យចំណូលរបស់យើងកើននិងទ្រព្យរបស់យើងកើនអញ្ចឹងគេចាត់ទុកវាថាជាបំណុលល្អចំណែកឯបំណុលអាក្រក់គឺជាបំណុលទាំងឡាយណាដែលយើងខ្ចីលុយគេមកហើយយើងវាមិនបានជួយឲ្យចំណូលយើងកើនឬក៏ទ្រព្យយើងកើននោះទេនឹងគេចាត់ទុកវាថាជាបំណុលអាក្រក់អញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលស្ដាប់វីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់រាល់កំហុសឆ្គងខ្ញុំសូមអភ័យទោសជួបគ្នានៅវីដេអូក្រោយៗទៀតនៅក្នុងវីដេអូមួយនេះខ្ញុំនឹងចែករំលែកទៅកាន់ទាំងអស់គ្នានៅអត្ថបទមួយដែលខ្ញុំបានដកស្រង់ចេញពី website បរទេសមួយដែលគេនិយាយអំពីទម្រង់រកស៊ីលក់ដូររបស់ប្រជាជនជប៉ុនខ្ញុំជឿថាប្រហែលជាទាំងអស់គ្នាកំពុងតែលក់ដូរផលិតផលទាំងអស់គ្នាកំពុងតែមានបញ្ហាទាំងអស់គ្នាកំពុងតែមានការរាំងស្ទះមួយចំនួននៅក្នុងការលក់ហើយវាក៏ជាពេលវេលាមួយដែលអ្នកទាំងអស់គ្នាកំពុងតែដកឃ្លាមួយកម្រិតចេញពីសកម្មភាព
ភាពលក់ដូររបស់ខ្លួនហើយខ្ញុំជឿថាវាក៏ជាពេលវេលាមួយដែលអ្នកទាំងអស់គ្នាត្រូវតែរៀនសូត្រពីរបៀបថ្មីថ្មីនៅក្នុងការលក់ដូររបៀបថ្មីថ្មីនៅក្នុងការធ្វើម៉េចអភិវឌ្ឍការលក់របស់យើងនៅពេលដែលស្ថានភាពជំងឺរលាកផ្លូវទឹកហើមនេះរលត់បាត់ទៅទាំងអស់គ្នាអាចនឹងពូកែជាងមុនទាំងអស់គ្នាអាចនឹងស្គាល់ខ្លួនឯងកាន់តែច្បាស់ជាងមុនហើយរកស៊ីកាន់តែរលូនជាងមុនអញ្ចឹងថ្ងៃនេះខ្ញុំអត់ឲ្យទាំងអស់គ្នាខាតទេខ្ញុំនឹងចែករំលែកជូនទាំងអស់គ្នានៅចំណុចចំនួន4នៅក្នុង website មួយដែលខ្ញុំបានដកស្រង់ចេញពី website បរទេសដែលគេនិយាយអំពីការលក់របស់ជនជាតិជប៉ុនអញ្ចឹងទាំងអស់គ្នាត្រូវដឹងថាតើមានរឿងអីខ្លះដែលប្រជាជនជប៉ុនគេអបអនុវត្តអញ្ចឹងនៅក្នុងនេះវាមិនមែនមានតែ4ទេវាមានច្រើនប៉ុន្តែខ្ញុំដកស្រង់យកតែ4ទេមកចែកជូនទាំងអស់គ្នានៅក្នុងថ្ងៃនេះអញ្ចឹងទី1នៅក្នុងការលក់របស់ជនជាតិជប៉ុនយើងអាចនិយាយបានថាប្រទេសជប៉ុនគឺជាប្រទេសមួយដែលសម្បូរទៅដោយសហគ្រិនភាពសម្បូរទៅដោយមនុស្សដែលប្រកែនៅក្នុងវិស័យរកស៊ីទាំងវិស័យសហគ្រិនទាំងវិស័យជំនួញអញ្ចឹងទេសុភាសិតជប៉ុនមួយគេនិយាយថា product is the salesman salesman is the product ណាអញ្ចឹងពាក្យមួយម៉ាត់នេះបើសម្រាយជាភាសាខ្មែរគេហៅថាមនុស្សគឺជាផលិតផលផលិតផលគឺជាមនុស្សនៅក្នុងសុភាសិតជប៉ុនមួយគេនិយាយថាមនុស្សបែបណាផលិតផលបែបណានៅក្នុងតូបក្តោយនៅក្នុងអនឡាញក្តោយនៅក្នុងទីផ្សារក្តោយសភាពអ្នកលក់បង្ហាញពីគុណភាពរបស់ផលិតផលទាំងអស់គ្នាអាចសាកមើលបានណានៅក្នុងការលក់ក្តោយនៅក្នុងវិស័យអាជីវកម្មខ្នាតតូចក្តោយនៅក្នុងការលក់ក្តោយមនុស្សអរិយាប័ត្ររបស់មនុស្សបង្ហាញពីចរិតលក្ខណៈរបស់ផលិតផលបើម្នាក់នឹងរៀបចំខ្លួនស្អាតមិនស្អាតណាយើងអាចដឹងថាហាងនឹងមានអនាម័យឬអត់អនាម័យបាត់ទៅហើយណាបើសិនជាម្នាក់នឹងជីវភាពធូរធារឬក៏មិនធូរធារយើងអាចមើលដឹងថាការរកស៊ីរបស់គាត់មានបញ្ហាបាត់ទៅហើយដូចគ្នាណាអញ្ចឹងនៅក្នុងការលក់សុភាសិតជប៉ុនមួយម៉ាត់គេនិយាយថាមនុស្សបែបណាផលិតផលបែបហ្នឹងអានេះជាសញ្ញាមួយដែលទាំងអស់គ្នាត្រូវតែប្រយ័ត្នឲ្យមែនតើនៅក្នុងការលក់ទាំងអស់គ្នាប្រយ័ត្នមែនតើតកតងជាមួយនឹងការនិយាយស្ដីពាក់ព័ន្ធជាមួយនឹងការរៀបចំខ្លួនពាក់ព័ន្ធជាមួយនឹងអរិយាប័ត្រនៅក្នុងការលក់ដូររបស់ខ្លួនអ្នកខ្លះនិយាយខុសតាមមួយម៉ាត់ភ្នៀវអត់ទិញក៏មានដែរថ្ងៃខ្លះភ្នៀវឆាតមក10 20នាក់ព្រោះតែអាសម្ដីរបស់យើងនឹងវាធ្វើឲ្យភ្នៀវលបូតបាត់ទៅវិញព្រោះតែអាភាពធ្វេសប្រហែសរបស់យើងធ្វើឲ្យយើងលេចចេញនៅចំណុចណាមួយដែលធ្វើឲ្យភ្នៀវចាប់បានថាអូគាត់នេះមើលទៅដូចមិនគួរឲ្យទុកចិត្តសោះគាត់នេះមើលទៅដូចគួរដូចចង់បោកភ្នៀវអីអញ្ចឹងណាអញ្ចឹងវាសិតតែជាសញ្ញាមួយដែលទាំងអស់គ្នាត្រូវតែយកក្បួននេះមកប្រើណាបើសិនជាខ្ញុំធ្លាប់និយាយច្រើនដងមែនតើពាក់ព័ន្ធជាមួយនឹងរឿងហ្នឹងបើសិនយើងជាអ្នកលក់លេក៏យើងគួរត្រូវតែមានស្បែកសដែរបើយើងជាអ្នកលក់សាប៊ូកក់សក់ក៏យើងត្រូវតែមានសក់ស្អាតដែរណាអញ្ចឹងនៅក្នុងសុភាសិតជប៉ុនមួយម៉ាត់នេះគាត់និយាយបានត្រឹមត្រូវមែនតើគឺពាក់ព័ន្ធជាមួយនឹងអាមនុស្សបែបណាគឺផលិតផលវាបែបហ្នឹងណាអញ្ចឹងទេទាំងអស់គ្នាជាម្ចាស់អាជីវកម្មក៏ដោយទាំងអស់គ្នាជាម្ចាស់អាជីវកម្មខ្នាតតូចក៏ដោយជាយោបល់ខ្ញុំទាំងអស់គ្នាត្រូវតែស្ដែងឲ្យភ្ញៀវឃើញនៅទស្សនវិជ្ជាដំបូងណាមួយដែលមើលមកទៅអ្នកទាំងអស់គ្នានឹងគឺទុកចិត្តទាំងអស់គ្នាមែនទេណាគេគាត់ណាកលេចឃើញសក់អ្នកឯងអីក៏ស្អាតម្លេះអ្នកឯងប្រើផលិតផលអីទាំងអស់គ្នាចង់ឲ្យគេសួរអញ្ចឹងទេអូស្បែកមុខអ្នកឯងស្អាតមែនអ្នកឯងប្រើផលិតផលអីណាអូរាងអ្នកឯងស្អាតមែនអ្នកឯងប្រើថ្នាំសម្រក់រាងប្រភេទអីអ្នកឯងញ៉ាំអីនេះទាំងអស់គ្នាចង់ឲ្យគេសួរអញ្ចឹងទេអញ្ចឹងហើយបានជាសុភាសិតជប៉ុនមួយម៉ាត់ហ្នឹងណាគឺមនុស្សបែបណាផលិតផលបែបហ្នឹងអញ្ចឹងទាំងអស់គ្នាចំណាំមើលទៅណាមនុស្សប្រភេទមួយផលិតផលប្រភេទអញ្ចឹងណាអញ្ចឹងនេះជាចំណុចទី1ដែលខ្ញុំចែកជូនទាំងអស់គ្នាថាបើយើងធ្វើជាអ្នកលក់ផលិតផលអីមួយណាទាំងអស់គ្នាត្រូវតែស្ដែងឲ្យឃើញឲ្យភ្ញៀវឃើញថាយើងគឺជាមនុស្សម្នាក់ដែលមានគុណភាពនៅក្នុងផលិតផលរបស់យើងណាយើងត្រូវតែធ្វើឲ្យខ្លួនយើងនឹងទទួលឥទ្ធិពលពីផលិតផលរបស់យើងណាយ៉ាងហោចណាស់ក៏យើងលក់ផលិតផលធ្វើឲ្យថ្មិញសរទាំងអស់គ្នាត្រូវតែមានថ្មិញសរដែរណាប្រយ័ត្នតាគីងគក់លក់ថ្នាំស្រែងអញ្ចឹងប្រយ័ត្នមែនទែននៅចំណុចទី1នេះទី2ជនជាតិជប៉ុនមានចំណុចពិសេសមួយគេថា don't want to share but want to have ប្រជាជនជប៉ុនគេរក្សាអរិយាប័ត្រមួយគេអត់ស្រេកឃ្លានភ្ញៀវទេហើយប្រជាជនជប៉ុនក៏អត់សូវខូចចិត្តដែរនៅស្រុកខ្មែរយើងភាគច្រើនមួយចំនួនភ្ញៀវអត់ទិញទាំងអស់គ្នាខឹងភ្ញៀវភ្ញៀវអត់ទិញទាំងអស់គ្នាបែរជាខូចចិត្តអ្នកខំភ្ញៀវឆ្លោះភ្ញៀវអ្នកខ្លះឆ្លោះគ្នាជាមួយនឹងអ្នករស់ស៊ីដូចគ្នារឿងដដើមភ្ញៀវណាតាំងពីខ្ញុំចូលធ្វើការនៅ business Cambodia មកយើងមានអរិយាប័ត្រមួយចំនួនមានការផ្លាស់ប្ដូរខ្ញុំលើកឧទាហរណ៍ថាយើងជាអ្នកលក់បើយើងតាំងអារម្មណ៍ថាយើងចង់ជួយភ្ញៀវណាទាំងអស់គ្នាអត់ខឹងទេមានន័យថាម៉េច
មានន័យថាបើសិនជាភ្ញៀវ100យើងហើយយើងតាំងអារម្មណ៍ថាយើងជួយភ្ញៀវយើងនឹងជួយភ្ញៀវឲ្យអស់លទ្ធភាពប៉ុន្តែបើសិនជាករណីដែលភ្ញៀវនឹងខាងបងអត់បានទិញខ្លួនឯងទេបងទៅទិញអ្នកផ្សេងអញ្ចឹងមានន័យថាយើងជួយគាត់អត់ទាន់បានជោគជ័យទេណាយើងអត់ទាន់បំរើចិត្តគាត់បាន 100% ទេអញ្ចឹងយើងគួរតែសប្បាយចិត្តនៅពេលដែលគាត់ទៅរួមមនុស្សម្នាក់ទៀតដែលខ្លាំងជាងយើងដើម្បីជួយគាត់ណាអញ្ចឹងទាំងអស់គ្នាសម័យអារម្មណ៍មួយនឹងមើលតើយើងគួរខូចចិត្តឬក៏យើងគួរសប្បាយចិត្តនៅពេលដែលភ្ញៀវរបស់យើង100យើងហើយយើងអត់មានលទ្ធភាពឬក៏យើងមិនទាន់បំពេញតាមសេចក្តីប្រាថ្នារបស់គាត់បានហើយគាត់រត់ទៅរួមអ្នកផ្សេងទៀតដែលគេមានលទ្ធភាពខ្ពស់ជាងយើងទាំងអស់គ្នាគួរតែសប្បាយចិត្តហើយរៀនសូត្រពីបទពិសោធន៍មួយនឹងសប្បាយចិត្តថាអូខេបើបងអត់ទិញក៏អីដែរអរគុណដែលបានមកមើលផលិតផលរបស់ខ្ញុំអរគុណដែលបានសាកសួរពីផលិតផលរបស់ខ្ញុំអញ្ចឹងដូចគ្នានៅក្នុងក្បួនលក់របស់ជប៉ុនគេនិយាយថាគេអត់ចង់លក់ទេតែគេចង់ជួយជាងអ្នកខ្លះនៅក្នុងស្រុកខ្មែរយើងណាខ្ញុំចែករំលែកបទពិសោធន៍មួយពេលដែលខ្ញុំទៅហាងមួយចំនួនណាដូចជាហាងខោអាវដូចជាម៉ាតមួយចំនួនពេលដែលដើរទៅណាអ្នកលក់នឹងតាមមកសួរមកបងត្រូវការអីដែរបងអាមួយនឹងល្អពេលខ្លះទាំងអស់គ្នាត្រូវដឹងណាទាំងអស់គ្នាកុំចង់លក់ពេកទាំងក្នុងឆាតក៏ដោយទាំងក្នុងហាងក៏ដោយបើអ្នកទាំងអស់គ្នាចង់លក់ពេកទាំងអស់គ្នាសរោហើយខ្ញុំលើកឧទាហរណ៍ថាពេលដែលខ្ញុំដើរទៅម៉ាតអញ្ចឹងណាមកសួរខ្ញុំបងទិញអីគាត់តែយើងសួរហ្នឹងគេហៅតែកាត់សង្វាក់អារម្មណ៍របស់ភ្ញៀវបាត់ទៅហើយយើងចង់ទិញតែយើងអត់ចង់បរិຫານប្រាប់គាត់ទេយើងចង់ធ្វើការសម្រេចចិត្តយើងកង់ធ្វើការស្វែងយល់ពីផលិតផលហ្នឹងដោយខ្លួនឯងអញ្ចឹងសំណួរសួរថាតើមានគ្នាយើងប្រមាណអ្នកដែលពេញចិត្តជាមួយសកម្មភាពអស់ទាំងហ្នឹងអត់ទេអញ្ចឹងគួរតែផ្លាស់ប្ដូរអាយុបត់មួយចំនួនដូចជាក្នុងហាងអញ្ចឹងនៅក្នុងប្រទេសជប៉ុនគេរក្សារយៈចម្ងាយប្រមាណជា3ម៉ែត្រពីភ្ញៀវណាគេអត់ទៅជិតភ្ញៀវទេណាបើភ្ញៀវត្រូវការអីភ្ញៀវគាត់ទៅលើកដៃមកខាងអ្នកលក់ហ្នឹងគេចូលទៅជួយភ្ញៀវឬក៏គេអាចឈរនៅខាងមុំណាមួយឬក៏ប្រាប់ព័ត៌មានទៅភ្ញៀវថាបងខ្ញុំឈរនៅខាងមុំនេះបើសិនជាបងមានបញ្ហាត្រូវការខ្ញុំជួយបងគាត់ទៅលើកដៃទៅគឺខ្ញុំចូលមកកន្លែងបងដើម្បីផ្ដល់ព័ត៌មានជូនបងអញ្ចឹងវាខុសគ្នាពីការវស្សីពីការលក់ដូរក្នុងស្រុកយើងអ្នកខ្លះគាត់មកឈរបកៀជាមួយភ្ញៀវហ្នឹងអញ្ចឹងវាធ្វើឲ្យភ្ញៀវភ័យខ្លាចអៀននឹងក្នុងការបង្ហាញផលិតផលទៅកាន់អ្នកលក់ធ្វើឲ្យយើងអាចនឹងបាត់បង់ការសម្រេចចិត្តរបស់គាត់ដែលធ្វើឲ្យគាត់ឆ្លេឆ្លាណាអញ្ចឹងទាំងអស់គ្នាគួរដូរអាយ៉ាបត់មួយទៀតនៅក្នុងការលក់នៅក្នុង Messenger ឬក៏លក់នៅក្នុង Message តាក់ទងជាមួយនឹងគ្នាយើងមួយចំនួនឲ្យទៅភ្ញៀវឆាតមកគាត់បង្ហាញ discount បង្ហាញការ promotion បង្ហាញពីអត្ថប្រយោជន៍ផលិតផលអញ្ចឹងទេទាំងអស់គ្នាត្រូវដឹងថាអាការដែលយើងចង់លក់ពេកហ្នឹងគឺវាអត់ល្អទេណាគួរតែបង្ហាញអារម្មណ៍ថាចង់ជួយអញ្ចឹងសួររបៀបជួយគឺសួរថាភ្ញៀវមានបញ្ហាអីបងឯងកើតអីអញ្ចឹងទៅណាបងឯងមានអីឲ្យខ្ញុំជួយដែរឬក៏បងឯងត្រូវការអីដែរមិនភ្ញៀវសួរតម្លៃមកយើងឆាតតឹងចង់លក់ពេកចង់លក់ពេកអាហ្នឹងជាសញ្ញាមួយដែលភ្ញៀវមានអារម្មណ៍ថាតិចគាត់នឹងបោកអញទៅតិចគាត់នឹងមានចេតនាចង់បោកឬគឺផលិតផលនឹងលក់មិនដាច់ហ្នឹងມັນគួរបានដូចចង់លក់សបើមហ៎អាហ្នឹងគឺទាំងអស់គ្នាត្រូវប្រយ័ត្នដែរណាអញ្ចឹងក្នុងភាសាក្នុងការលក់របស់ជប៉ុនគឺថាគេអត់ចង់លក់ប្រមាណទេតែគេចង់ជួយភ្ញៀវច្រើនជាងអញ្ចឹងទាំងអស់គ្នាគួរដូរក្បួនខ្លះនៅក្នុងការលក់ណាឲ្យមានអារម្មណ៍ថាចង់ជួយភ្ញៀវផងក៏មានអារម្មណ៍ថាចង់លក់ច្រើនពេកទី3ពាក់ព័ន្ធជាមួយនឹងពាក្យមួយឃ្លាទៀតរបស់ជប៉ុនគេនិយាយថា speed is quality ល្បឿនគឺជាគុណភាពនៅក្នុងការលក់អនឡាញក៏ដោយលក់ក្រៅអនឡាញក៏ដោយភ្ញៀវធុញមែនតើអ្នកលក់ស្ពឹកហ្នឹងណាខ្ញុំប្រឹកមិញខ្ញុំបានទិញអវ៉ាន់មួយចំនួនពីក្រុមហ៊ុន Hydroponic មួយខ្ញុំទិញតែរយៈពេលប្រហែលជា5នាទីក៏ដឹកមកដល់ផ្ទះខ្ញុំហើយខ្ញុំគិតថាថ្ងៃក្រោយប្រហែលជាខ្ញុំត្រូវរើសក្រុមហ៊ុននឹងទៀតសម្រាប់ការទិញអវ៉ាន់មួយចំនួនទៀតដូចគ្នាខ្ញុំជឿថាអារម្មណ៍របស់អ្នកទាំងអស់គ្នាដូចគ្នានៅពេលដែលយើងបំរើភ្ញៀវខ្ញុំជឿថាវាជារឿងពិបាកមួយដែលយើងចង់ឲ្យទាន់ចិត្តភ្ញៀវគ្រប់គ្នាណាប៉ុន្តែអ្នកទាំងអស់គ្នាកុំភ្លេចថាអាពេលដែលយើងពិបាកហ្នឹងអ្នកផ្សេងទៀតគេកំពុងតែរកវិធីមួយដើម្បីធ្វើឲ្យភ្ញៀវងាយជាងយើងអ្នកខ្លះគេអត់ប្រើ app delivery ទេគេប្រើអ្នកដឹកជញ្ជូនឯកជនផ្ទាល់ខ្លួនឯងក្នុងស្ថានភាពភ្ញៀវណែរឿងធំភ្ញៀវណាដែលចាំបាច់គឺគេដឹកដាយរ៉ិចទៅតែម្ដងដើម្បីអីដើម្បីរក្សាភ្ញៀវនឹងឲ្យបានពួកភ្ញៀវខ្លះក៏ទិញច្រើនភ្ញៀវខ្លះគាត់ជាអ្នកចាយលុយច្រើនទាំងអស់គ្នាត្រូវមើលដែរអញ្ចឹងទេទាំងអស់គ្នាត្រូវតែរក្សា speed នេះល្បឿននេះឲ្យបានលឿនបំផុតអ្នកខ្លះនៅក្នុង Messenger ភ្ញៀវឆាតចូលមួយអាទិត្យពីរអាទិត្យអ្នកខ្លះមួយខែអត់ទាន់តបទៅភ្ញៀវវិញផងអញ្ចឹងពេលខ្លះខ្ញុំជឿថាអ្នកទាំងអស់គ្នារវល់ប៉ុន្តែបើឆាតមកយើងអត់តបឆាតទៅគេតបប្រហែលជាគេគាត់ទិញគេបាត់ហើយផលិតផលរបស់យើងធូរថ្លៃជាងគេបន្តិចក៏ដោយតែបើសិនជាយើងឆាតមកយើងអត់តបតែឆាតទៅគេតបអានឹងគិតមើលខ្លួនឯងថាគាត់ទៅទិញផលិតផលមួយណាអញ្ចឹងអាស្ពីតតាក់ទងល្បឿនហ្នឹងណាក៏ជាផ្នែកមួយនៅក្នុងការលក់ដែរសេវាកម្ម
ណាអញ្ចឹងទាំងអស់គ្នាមើលឡើងវិញតើភ្ញៀវរាល់ថ្ងៃគាត់ complain គាត់រអ៊ូពាក់ព័ន្ធជាមួយនឹងសេវាកម្មរបស់យើងទេម្ចាស់អាជីវកម្មតូចតាចមួយចំនួនភ្ញៀវទៅនឹងមានការញញឹមញញែមដាក់ភ្ញៀវរាក់ទាក់ភ្ញៀវសេវាលឿនទេតាក់ទងជាមួយនឹងការឆ្លើយតបឆាតរបស់ភ្ញៀវរាល់ថ្ងៃនឹងតន់ចិត្តភ្ញៀវទេផលិតផល check ឲ្យភ្ញៀវតន់ទេ delivery យ៉ាងម៉េចដែរណាមើលកន្លែងនឹងតិចណាអញ្ចឹងតាក់ទងជាមួយនឹងចំណុចទី3នេះគឺទាំងអស់គ្នាអាចមើលថានៅក្នុងរឿងជប៉ុនណាគឺតាក់ទងជាមួយនឹងនិនចានិនចានឹងគឺលឿនមែនតើហើយនៅក្នុង hero ទាំងអស់គ្នាអ្នកណាយកឈ្នះនិនចាបានទេនិនចាគឺជាមនុស្សខ្លាំងជាងគេហើយមានអំណាចជាងគេនិនចាប្រៀបដូចជាសញ្ញលឹកអាចមួយចំអាចយកឈ្នះគ្រប់យ៉ាងនៅក្នុងស្ថានភាពអាក្រក់អាក្រក់អញ្ចឹងទាំងអស់គ្នាមើលគ្រាន់តែរឿង speed មួយគ្រាន់រឿងល្បឿនមួយយើងអាចយកឈ្នះគេណាហើយគេក៏អាចយកឈ្នះយើងដែរដូចខុសគ្នាតែប៉ុណ្ណឹងអញ្ចឹងទាំងអស់គ្នាមើលក្នុងការអាយ៉ាបតរុស៊ីរបស់ជប៉ុនគេប្រើទំនោរបែបនិនចាគេអាចដែរយឺតទេអញ្ចឹងទាំងអស់គ្នាអាចមើលបាននៅក្នុងនឹងចំណុចទី3ហើយពីថ្ងៃនឹងទៅទាំងអស់គ្នាត្រូវតែពង្រឹងនៅសមត្ថភាពនៅក្នុងការបម្រើសេវាកម្មរបស់ខ្លួនតាំងពីសេវាដឹកជញ្ជូនតាំងពីសេវាទំនាក់ទំនងជាមួយនឹងអតិថិជនរបស់ខ្លួនចំណុចចុងក្រោយគឺពាក់ព័ន្ធជាមួយនឹងពាក្យមួយឃ្លាទៀតដែលជាក្បួនលក់របស់ជប៉ុននឹងគឺពាក់ព័ន្ធជាមួយនឹង expert is the priority គេថាភាពជាអ្នកជំនាញគឺជាអតិភិបទាំងអស់គ្នាអាចមើលប្រវត្តិអ្នកអូស៊ីធំធំនៅក្នុងប្រទេសជប៉ុនតូយូដាស្ថាបនិក Toyota សូជីរ៉ូហុងដាស្ថាបនិក Honda អ្នកបង្កើតម៉ូតូឲ្យយើងជិះរាល់ថ្ងៃហ្នឹងទាំងអស់គ្នាដឹងថាគាត់ប្រឡូកនៅក្នុងវិស័យហ្នឹងប្រមាណឆ្នាំទេច្រើនឆ្នាំមែនតើតម្រាំគាត់ខ្លាយទៅជាអ្នកជំនួញល្បីឈ្មោះម្នាក់អ្នកជំនួញម្នាក់ដែលមានលុយច្រើនជាងគេដែលមានផលិតផលល្បីល្បាញជាងគេណាអញ្ចឹងទេនៅក្នុងក្បួនលក់របស់ជប៉ុនគេថាបើយើងចង់រស់ស៊ីក្នុងវិស័យអីមួយទៅរៀនក្នុងវិស័យហ្នឹងឲ្យខ្លាំងទៅបើយើងចង់អ្នកលក់អនឡាញយើងត្រូវទៅរៀនពីអ្នកលក់អនឡាញហេមែនចេះតែរៀនទេបើយើងចង់លក់ក្រែមទៅរៀនពីអ្នកលក់ក្រែមបើគាត់ដឹងពីរឿងហ្នឹងច្រើនបើយើងចង់លក់លេលៀបមុខទៅរៀនពីអ្នកលក់លេលៀបមុខណាអញ្ចឹងអ្នកលក់អនឡាញក៏អត់ដូចគ្នាដែរមិនមែនអ្នកលក់អនឡាញទៅរៀនពីអ្នកលក់ real estate ទេណាខ្ញុំមិនមែនថាអ្នកលក់ real estate គាត់អាចចេះលក់អនឡាញក៏ប៉ុន្តែនៅក្នុងវិស័យខុសគ្នានៅក្នុងស្ថានភាពខុសគ្នាយើងយកមកក៏យើងពិបាកនៅក្នុងការប្រើដែរអញ្ចឹងទេបើសិនទាំងអស់គ្នាចង់ខ្លាចជាអ្នកជំនាញក្នុងអីមួយទៅរៀននៅក្នុងវិស័យហ្នឹងទៅបើចង់ខ្លាចជាអ្នកលក់អនឡាញទាំងអស់គ្នាទៅរៀនពីជើងចាស់អ្នកលក់អនឡាញទៅរៀនពីភ្ញៀវប្រភេទភ្ញៀវដែលទិញនៅលើអនឡាញអញ្ចឹងទៅរៀនពីអ្នកបែបហ្នឹងបានយើងអាចខ្លាចជាអ្នកជំនាញបានអញ្ចឹងតែអ្នកជំនាញគឺជាមនុស្សអាទិភាពនៅក្នុងការលក់ទាំងអស់គ្នាអាចមើលបាននៅក្នុងអនឡាញបច្ចុប្បន្នបើគ្មានជំនាញនិយាយទេក៏ពិបាកនឹងលក់ដែរបើគ្មានជំនាញនៅលើផលិតផលផលិតផលអត់ដឹងថាផលិតផលនឹងផលិតចេញពីស្អីមានប្រយោជន៍អីខ្លះសម្រាប់ភ្ញៀវក៏លក់មិនបានដែរអញ្ចឹងទាំងអស់គ្នាគិតមើលទៅថាតើទាំងអស់គ្នាស្រឡាញ់ជំនាញអីទាំងអស់គ្នាអាចសម្រួចនៅជំនាញនឹងហើយទៅរៀនសូត្រពីមនុស្សនៅក្នុងវិស័យនឹងឲ្យច្រើនរៀនឲ្យច្រើនទាំងអស់គ្នានឹងមានចំណុចប្លែកៗនៅក្នុងការរស់ស៊ីហើយទាំងអស់គ្នាមានព័ត៌មានច្រើនកម្រដួលណាស់ខ្ញុំឃើញមករយៈដែលមានជំងឺរលាកផ្លូវដង្ហើមថ្មីនេះគ្នាយើងមួយចំនួនគឺដួលតឹងតែម្ដងតែគ្នាយើងមួយចំនួនទៀតអត់ដួលទេដោយសារតែគាត់មានព័ត៌មានច្រើននៅក្នុងខ្លួនគាត់មានភ្ញៀវច្រើននៅក្នុងខ្លួនគាត់មានកូនក្រុមច្រើននៅក្នុងខ្លួនអានេះហើយដែលជាចំណុចមួយគេមានជំនាញជាងយើងយ៉ាងហោចណាស់ក៏គេមានជំនាញគ្រប់គ្រងជាងយើងដែរយើងលក់3ឆ្នាំដូចគេដែរកូនក្រុមមាន3នាក់ហ្នឹងគេលក់មួយឆ្នាំកូនក្រុមគេឡើង 1,000 នាក់តើមួយណាដែលជាអ្នកជំនាញជាងអញ្ចឹងទេទាំងអស់គ្នាត្រូវដឹងថាក្បួនលក់របស់ជប៉ុនគេថាអ្នកណាមានជំនាញអ្នកនោះជាអ្នកឈ្នះអញ្ចឹងជំនាញមានច្រើនណាស់នៅក្នុងការលក់សំបីតែជំនាញនៅក្នុងបិទការលក់ជំនាញនៅក្នុងការកសាង personal brand ជំនាញនៅក្នុងការគ្រប់គ្រងជំនាញនៅក្នុងការគ្រប់គ្រងហេរ៉ាញ់វត្ថុជំនាញគ្រប់គ្រងមនុស្សណាជំនាញលើកទឹកចិត្តសុទ្ធតែជាជំនាញអញ្ចឹងទេអ្នកមានជំនាញច្បាស់លាស់នៅក្នុងវិស័យណាមួយសុទ្ធសឹងតែជាអតិភិបនៅក្នុងការរកស៊ីរបស់ខ្លួនជាពិសេសនៅក្នុងការលក់អញ្ចឹងទេខ្ញុំលើកទឹកចិត្តទាំងអស់គ្នាថាពីថ្ងៃនឹងទៅកសាងជំនាញណាកុំចេះតែជំនាញផុសកុំចេះតែជំនាញ copy caption ពីគេជំនាញ copy វីដេអូពីគេរៀនជំនាញធ្វើវីដេអូខ្លួនឯងណាអញ្ចឹងខ្ញុំជូនទាំងអស់គ្នាប៉ុណ្ណឹងទី1ពាក់ព័ន្ធជាមួយនឹងការក្បួនលក់របស់ជប៉ុនដែលគេនិយាយថាមនុស្សបែបណាផលិតផលបែបហ្នឹងណាអញ្ចឹងធ្វើខ្លួនឲ្យស័ក្តិសមជាមួយផលិតផលផងទី2គឺតាក់ទងជាមួយនឹងកុំចង់លក់ពេកតែជួយភ្ញៀវផងនឹងទី3តាក់ទងជាមួយនឹងភាពលះហរហួនដូចជានិនចានឹងទី3តាក់ទងជាមួយនឹងជំនាញគឺជាអតិភិបនៅក្នុងការយកឈ្នះ
ចិត្តអតិថិជនយកឈ្នះអ្នកលក់ដតៃទៀតនៅក្នុងបរិយាកាសទីផ្សាររបស់យើងបច្ចុប្បន្ននេះអញ្ចឹងខ្ញុំជូនទាំងអស់គ្នា4ចំណុចនេះខ្ញុំគិតថាវានឹងអាចប៉ះទំគិចទៅដល់ចំណុចណាមួយដែលអ្នកទាំងអស់គ្នាថាវាជាចំណេះដឹងថ្មីមួយដែលអ្នកទាំងអស់គ្នាមិនធ្លាប់បានរៀនពីមុនមកឬក៏មានចំណុចខ្លះខ្ញុំធ្លាប់និយាយពីមុនមកទាំងអស់គ្នាទទួលយកបានក៏ទទួលទៅបើទទួលយកកន្លែងណាគិតថាចេះហើយក៏រុញឲ្យខ្ញុំវិញមកខ្ញុំស្វាគមន៍ជានិច្ចណាអញ្ចឹងមានតែ4ចំណុចនេះទេហើយសង្ឃឹមថាទាំងអស់គ្នាមានសុខសុខភាពនិងមានសុខភាពល្អទាំងអស់គ្នាហើយចុងក្រោយខ្ញុំជូនពរជូនជ័យទាំងអស់គ្នាសូមឱកាសក្នុងឆ្នាំថ្មីនេះរកស៊ីទទួលទានមានបានហើយកុំភ្លេចថែរក្សាសុខភាពរបស់ខ្លួនឲ្យបានល្អការពារក្រុមគ្រួសាររបស់អ្នកឲ្យបានល្អបំផុតដើម្បីបន្តអាជីវកម្មក៏ដូចជាបន្តសកម្មភាពលក់ដូរបន្តទៀតហើយយើងនៅតែជជែកគ្នាបន្តទៀតតាក់ទងជាមួយនឹងរឿងមានប្រយោជន៍សម្រាប់ការលក់របស់យើងសម្រាប់គ្នាយើងទាំងអស់គ្នាដែលត្រូវការសភៅអាត់3ទាំងអស់គ្នាអាចទម្លាក់លេខនៅខាងក្រោមខមមិននេះខ្ញុំនឹងបោះលេខទាំងអស់គ្នាជូនទៅកាន់ក្រុមការងារហើយបើអ្នកទាំងអស់គ្នាអត់ហ៊ានចេញក្រៅទេអាចនៅផ្ទះអានសភៅទៅវាជាផ្នែកមួយដែលជួយឲ្យពង្រឹងនៅការគិតរបស់អ្នកទាំងអស់គ្នាឲ្យប៉កែជាងមុនហើយដល់ពេលដែលស្ថានភាពមួយនេះរលត់បាត់ទៅវិញយើងអាចមានចំណេះដឹងច្រើននៅក្នុងការធ្វើការលក់ដូរបន្តទៀតអញ្ចឹងបើទាំងអស់គ្នាចង់បានសភៅអាត់3កុំភ្លេចទម្លាក់លេខនៅខាងក្នុងខមមិននេះខ្ញុំនឹងទម្លាក់លេខលឿនៗទៅកាន់អ្នកដឹកជញ្ជូនរបស់យើងហើយឲ្យគាត់ដឹកជញ្ជូនជូនទៅកាន់ទាំងអស់គ្នាអរគុណសម្រាប់ការតាមដានវីដេអូមួយនេះផ្ដើមចេញពីអ្នកគូបជេលោកសាន់ខុនលិនប្រឹងប្រែងរហូតក្លាយជាសេដ្ឋីអចលនទ្រព្យដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ-Visor ជាសេដ្ឋីម្នាក់ដែលមានកំណើតនៅក្នុងប្រទេសអ៊ីឡង់សានកុនលិនកើតនៅក្នុងគ្រួសារក្រីក្រមានសមាជិក7នាក់ដោយសារតែការជំពាក់បំណុលគេត្រូវបានធនាគាររឹបអូសយកផ្ទះធ្វើឲ្យគ្រួសាររបស់លោកជួបការលំបាកជាខ្លាំងក្នុងគ្រាលំបាកបំរៀនឲ្យសានកុនលិនមានការតស៊ូនៅក្នុងការរស់នៅរហូតដល់ឆ្នាំ1990គាត់បានយកលុយចំនួន500ដុល្លារដែលសន្សំពីការធ្វើការដើម្បីចំណាក់ស្រុកទៅរស់នៅទឹកដីសហរដ្ឋអាមេរិកនៅក្នុងទឹកដីសហរដ្ឋអាមេរិកនៅក្នុងរដ្ឋស៊ីកាហ្គោលោកខុនលិនបានបម្រើការងារជាអ្នកយាមអគារនៅពេលយប់ហើយពេលថ្ងៃលោកធ្វើជាអ្នកអនាម័យបន្ទាប់ពីធ្វើការរយៈពេល2ទៅ3ឆ្នាំគាត់បានសន្សំលុយសមល្មមដែលអាចទិញអគារអផាតមិនមួយកន្លែងក្នុងរដ្ឋនេះក្នុងពេលនោះហើយដែលលោកឃើញឱកាសថ្មីឃើញក្តីស្រមៃថ្មីដើម្បីប្រឡូកនៅក្នុងវិស័យអចលនទ្រព្យដោយធ្វើការពេលយប់ជាអ្នកយាមអគារឆ្លៀតពេលថ្ងៃលោកទៅរកព័ត៌មានដែលតាក់ទងទៅនឹងអចលនទ្រព្យនិងរៀបបញ្ជីអចលនទ្រព្យព្រមទាំងរៀបបញ្ជីក្នុងការជួបជាមួយនឹងអតិថិជនដើរតួជាអ្នកគូបជេរដំបូងលោកលក់អចលនទ្រព្យតម្លៃ230,000ដុល្លារដោយជោគជ័យដោយទទួលបានកម្រៃជើងសារចំនួន4,000ដុល្លារដោយសារតែការតស៊ូនៅក្នុងជីវិតនិងចង់ងើបចេញពីភាពក្រលោកខុនលិនបានក្លាយទៅជាអ្នកគូបជេរឆ្នើមម្នាក់ស្របពេលដែលតម្លៃអចលនទ្រព្យក្នុងតំបន់មានការប្រសើរឡើងដោយអ្នកគូបជេរកម្រិតមធ្យមអាចរកចំណូលបានពី1លានដុល្លារទៅ2លានដុល្លារក្នុងមួយឆ្នាំប៉ុន្តែលោកខុនលិនជាភ្នាក់ងារអចលនទ្រព្យដែលឆ្នើមអាចរកចំណូលបានពី100លានដុល្លារទៅ200លានដុល្លារនៅក្នុងមួយឆ្នាំនៅក្នុងឆ្នាំ1996លោកបានក្លាយទៅជាសេដ្ឋីអចលនទ្រព្យម្នាក់ហើយនៅឆ្នាំ2000លោកបានស្ថាបនាក្រុមហ៊ុនបច្ចេកវិទ្យាវិនិយោគនៅលើវិស័យអចលនទ្រព្យដែលមានឈ្មោះថា Colin & Co និងក្រុមហ៊ុន Sussex & Wrestley ដែលមានមនុស្សធ្វើការប្រមាណ300នាក់មេរៀនរបស់លោក Sun Conlin បានបង្រៀនយើងថាកុំចោះចាញ់នឹងក្រុមលិខិតត្រូវតស៊ូទៅមុខដោយកម្លាំងញើសឈាមខ្លួនឯងត្រូវហ៊ានចាប់ផ្ដើមឲ្យតូចតស៊ូឲ្យខ្លាំងនោះជោគជ័យនឹងរត់មកតាមនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីអ្នកលក់ពីរប្រភេទដែលកំពុងតែធ្វើការយ៉ាងមមាញឹកបំផុតនៅលើអនឡាញបច្ចុប្បន្នអ្នកលក់ទី1គឺអ្នកលក់តាមចង់និងអ្នកលក់ទី2គឺអ្នកលក់តាមចេះនេះជារឿងមួយដែលខ្ញុំមើលឃើញពីចង្កោមនៃភាពបរាជ័យរបស់អ្នកលក់ថ្មីថ្មោងនៅលើបណ្ដាញសង្គមមូលហេតុជាច្រើនដែលធ្វើឲ្យអ្នកលក់គ្រប់គ្នាបរាជ័យធ្វើឲ្យអ្នកលក់គ្រប់គ្នាទៅមុខមិនរួចធ្វើឲ្យអ្នកខ្លះគាត់ថាលក់2ខែ3ខែអ្នកខ្លះមួយឆ្នាំហើយនៅតែមិនឃើញអ្វីជាផ្លែផ្កាមិនឃើញអ្វីជាដុំកភួនសោះនៅក្នុងការលក់វីដេអូនេះឧបត្ថម្ភដោយថ្មគោល Take Away
ូលហេតុភាគច្រើនដែលធ្វើឲ្យយើងលក់មិនដាច់ដោយសារទី1អាចមកពីយើងលក់តាមចង់ហើយយើងមិនព្រមលក់តាមចេះអញ្ចឹងថ្ងៃនេះខ្ញុំនឹងវេកញ៉ៃជូនទាំងអស់គ្នាថាតើអ្នកលក់តាមចង់ជាអ្នកលក់ប្រភេទម៉េចហើយអ្នកលក់តាមចេះជាអ្នកលក់ប្រភេទម៉េចអ្នកលក់តាមចង់និងលក់តាមចេះនេះគឺជាពាក្យមួយឃ្លាដែលខ្ញុំទទួលបានពីលោកគ្រូរបស់ខ្ញុំគាត់បានបង្រៀនខ្ញុំពីរបៀបនៅក្នុងការធ្វើជំនួញគាត់ថាអ្នករស់ស៊ីបច្ចុប្បន្នមានមនុស្ស2ប្រភេទទី1គឺរស់ស៊ីតាមចេះនិងមួយទៀតរស់ស៊ីតាមចង់ខ្ញុំសូមនិយាយអំពីអ្នករស់ស៊ីតាមចង់ឬក៏អ្នកលក់តាមចង់អ្នកលក់ប្រភេទនេះមិនមែនកើតមកដើម្បីដោះស្រាយបញ្ហារបស់ភ្ញៀវទេមិនមានកោដៅយូរអង្វែងទេមិនមានចក្ខុវិស័យយូរអង្វែងទេមិនមានទេពកុសលនៅក្នុងការលក់ទេប៉ុន្តែកោដៅធំបំផុតដែលគាត់ចូលមកក្នុងទីផ្សារអនឡាញគឺគាត់ចង់បានលុយគោលដៅធំបំផុតរបស់គាត់គឺគាត់ចង់បានលុយហើយគាត់មិនដឹងធ្វើអីហើយអ្នកលក់ប្រភេទនេះគឺជាអ្នកលក់ដែលផុយស្រួយបំផុតនៅក្នុងទីផ្សារអនឡាញតោះនេះមិនបាច់មើលអីទេមើលទៅលើ Facebook មើលទៅលើ account Facebook ឬក៏មើលអ្នកលក់ភាគច្រើនដែលគាត់លក់កប៉ិកកប៉ុកកប៉ិកកប៉ុកនៅក្នុងខ្លួនម្នាក់ឯង10ផលិតផលនៅក្នុងដៃមិនមែនជាអ្នកលក់តាមចេះទេគឺអ្នកលក់តាមចង់គាត់ឃើញមិត្តភ័ក្តិគាត់លក់ផលិតផលហ្នឹងឃើញតំណងគាត់ទៅយកមកឃើញមិត្តភ័ក្តិគាត់លក់ផលិតផលមួយទៀតរៀងតំណងគាត់ទៅយកមួយទៀតមកឃើញម្ចាស់ក្រុមហ៊ុននេះឡាយរៀងតំណងគាត់ទៅយកមួយទៀតមកឃើញម្ចាស់ក្រុមហ៊ុននោះឡាយពាក់ពេជ្រឡាយឡានឡាយលុយលុយទាំងដុំទាំងដុំឃើញតំណងទៅយកអាហ្នឹងមកទៀតពេលខ្លះគេថាមានមហិច្ឆតាជារឿងល្អតែមិនចេះគ្រប់គ្រងមហិច្ឆតាវាជារឿងដ៏យ៉ាប់បំផុតហើយគ្រោះថ្នាក់មែនទែនអ្នកខ្លះម្នាក់ឯង10ផលិតផលសល់ស្តុកពេញផ្ទះក៏មានដែរដោយសារអីចង់ចង់ប៉ុន្តែអត់ចេះទេចង់អានឹងជារឿងគួរថ្នាក់បំផុតអញ្ចឹងខ្ញុំរីកមិនជូនអ្នកទាំងអស់គ្នាថាពេលខ្លះយើងមិនគួរបដោយខ្លួនទៅតាមចំណង់មហិច្ឆតារបស់យើងទេលុយពីណាក៏ចង់បានដែរក៏ប៉ុន្តែទាំងអស់គ្នាត្រូវសួរខ្លួនឯងថាតើយើងមានសមត្ថភាពអីដែលស័ក្តិសមនឹងគេចាយលុយជាមួយយើងហើយឬនៅបើយើងអត់ចេះស្អីយើងអត់យល់អីផងហើយទៅយកលុយពីគេមកយ៉ាងម៉េចខ្ញុំសូមផ្ដាំទៅអ្នកលក់ដែលកំពុងតែចាប់ផ្ដើមលក់នៅក្នុងទីផ្សារបច្ចុប្បន្ននេះអ្នកណានិយាយអីអ្នកណាលួងលោមអីអ្នកណាបញ្ចុះបញ្ចូលអីជាសិទ្ធិរបស់គេទេប៉ុន្តែយើងទៅជាមួយគេយើងធ្វើការជាមួយគេយើងលក់ឲ្យគេឬក៏មិនលក់វាស៊ីសងទៅលើក្បាលវ៉ាល់របស់យើងទេក្បាលវ៉ាល់របស់យើងទេមុននឹងលក់ទាំងអស់គ្នាទៅសួរខ្លួនឯងថាតើសមត្ថភាពរបស់យើងវាស័ក្តិសមអាផលិតផលនឹងដែរអត់អ្នកខ្លះគាត់ប្រាប់ខ្ញុំថាលោកគ្រូខ្ញុំសម្រោះអត់បានទេខ្ញុំមុខខ្ញុំអត់សទេតែខ្ញុំលក់ផលិតផលបងប្អូនគ្នាកំពុងតែលេងហ្គេមអីបងប្អូននេះមានប្រើផលិតផលនឹងអត់បើប្រើមែនតើវាបានផលអត់បើមិនបានផលហេតុអីបានយើងទៅកុហកភ្ញៀវបើមុខយើងអត់សផងហេតុអីបានយើងកុហកភ្ញៀវថាសជុំបើសមុខយើងវាសបាត់ទៅហើយហើយគាត់ស្រ័យតែខ្ញុំអត់ហ៊ានលក់ទេដោយសារមុខខ្ញុំខ្មៅហើយផលិតផលនឹងលៀបឲ្យមុខសអញ្ចឹងមិនបាច់លក់ទេសមត្ថភាពយើងលទ្ធភាពយើងមិនទាន់ស័ក្តិសមជាមួយផលិតផលនឹងទេព្រោះយើងអត់បានប្រើផងយើងអត់បានសាកខ្លួនឯងផងហើយយើងទៅប្រាប់ភ្ញៀវយើងចង់លេងហ្គេមអីជាមួយភ្ញៀវចង់បោកគេឬក៏យ៉ាងម៉េចអានេះជារឿងដែលអ្នកទាំងអស់គ្នាត្រូវគិតមើលឡើងវិញកុំចេះតែចង់ឃើញគេមានគេគ្រាន់តែបង្ហាញលទ្ធផលរបស់គេមកទេប៉ុន្តែសំណួរសួរថាតើយើងត្រូវធ្វើអីខ្លះដើម្បីទ្រទ្រង់ដល់ចំណុចរបស់គេហ្នឹងតើយើងញ៉ាំបាយមួយថ្ងៃ2ពេលគេញ៉ាំបាយមួយថ្ងៃ3ពេលគេញ៉ាំដូចយើងទេអញ្ចឹងពេលខ្លះយើងមានលទ្ធភាពអស្ចារ្យក្នុងការធ្វើរឿងផ្សេងប៉ុន្តែយើងអត់ទៅធ្វើអញ្ចឹងគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យបានបើថាលក់ផលិតផលណាមួយលក់ឲ្យច្បាស់ចេះឲ្យច្បាស់បើថាផ្ដោតលើលេគឺលេតែម្ដងផ្ដោតលើអីផ្សេងគឺផលិតផលអីផ្សេងគឺផ្ដោតទៅលើវាតែមួយទៅបានហើយកុំស្អីក៏លក់ស្អីក៏លក់ម្នាក់ឯងរាប់ម៉ឺនរាប់ពាន់អនាគតយើងទៅជាយ៉ាងម៉េចអានឹងជារឿងមួយដែលខ្ញុំគិតថាធ្វើអីធ្វើទៅប៉ុន្តែចេះគ្រប់គ្រងចំណង់អារម្មណ៍ខ្លួនឯងកុំចេះតែចង់ខុសរឿងណាវាអាចធ្វើឲ្យយើងនឹងអត់រីកចម្រើនទៅមុខទេដូចខ្ញុំនិយាយយើងចង់បានលុយគេប៉ុន្តែយើងមានសួរខ្លួនឯងថាយើងបានកសាងសមត្ថភាពកសាងជំនាញកសាងនៅភាពជាមានប្រយោជន៍មួយសម្រាប់ខ្លួនឯងដើម្បីទៅដោះដូរយកលុយគេមកនៅគេអត់ដែរទិញយើងដែលយើងអន់ជាងគេហ្នឹងទេភ្ញៀវគេឆ្លាតណាបើយើងអន់ជាងគេគេមិនទិញទេបើយើងលទ្ធភាពអន់ជាងគេគេមិនទិញយើងទេហើយដូចខ្ញុំចាំលោកគ្រូគីមហៀងគាត់និយាយបើយើងកលោស្រាលជាងភ្ញៀវទៅយកលុយភ្ញៀវមិនបានទេអាហ្នឹងត្រូវដឹងអញ្ចឹងអញ្ចឹងខ្ញុំបកមកវិញអ្នកទាំងអស់គ្នាត្រូវតែលក់តាមចេះជាជាងលក់តាមចង់តើមុននឹងលក់នឹងយើងចេះអីខ្លះយើងបានស្វែងយល់ពីផលិតផលនឹងទេមករៀនពីផលិតផលនឹងសិនឬក៏ទិញផលិតផលនឹងយកមកប្រើសិនសាកប្រើមើលវាល្មាស់ប្រហែលថ្ងៃវាកើតបញ្ហាអីប្រហែលថ្ងៃវាត្រជាក់ស្រួលយ៉ាងម៉េចណាវាធ្វើឲ្យយើងមានអារម្មណ៍ល្អយ៉ាងម៉េចយើងដឹងខ្លួនឯង
អញ្ចឹងយើងចេះមួយគឺមានចំណេះលើផលិតផលទី2ទៅលក់នៅណាទៅលក់នៅណាទៅលក់នៅលើ Facebook សួរខ្លួនឯងមកសំណួរទៀតចេះប្រើ Facebook នៅចេះប្រើ Facebook នៅដឹងគេ boost page យ៉ាងម៉េចនៅដឹងរូបភាពយ៉ាងម៉េចមាន quality នៅដឹង content បែបណាដែលមានមនុស្សមើលនៅដឹងរបៀបនៃការផ្សព្វផ្សាយយ៉ាងម៉េចឲ្យវាទាក់ទាញឲ្យនៅដឹងវីដេអូគេធ្វើម៉េចហ៊ាន live ទេហ៊ានចេញមុខជាសាធារណៈទេអានឹងយើងចេះមកជំនាញទៀតគឺជំនាញធ្វើទីផ្សារនៅលើ Facebook អានឹងគេហៅថាអ្នកចេះហើយទោះបីវាមិនចេះច្រើនក៏ចេះតិចតួចដឹងអាចធ្វើកើតដែរអានឹងបានទៅជាអ្នកលក់កើតមួយទៀតសួរខ្លួនឯងទៀតចេះលក់នៅភ្ញៀវមកទទួលភ្ញៀវយ៉ាងម៉េចភ្ញៀវមកបិទការលក់យ៉ាងម៉េចលក់ទៅឲ្យភ្ញៀវយ៉ាងម៉េចហើយតើការឆ្លើយតបជាមួយភ្ញៀវឆ្លើយយ៉ាងម៉េចបានលក់ដាច់ប្រើប្រាស់ក្រុមហ៊ុន delivery បែបណាដើម្បីឲ្យលឿនទាន់ចិត្តដល់ផ្ទះអតិថិជនគ្រប់គ្រងចំណូលយ៉ាងម៉េចទំនាក់ទំនងជាមួយភ្ញៀវយ៉ាងម៉េចអានឹងយើងចេះមកជំនាញទៀតគឺជំនាញលក់គឺជំនាញលក់អញ្ចឹងយ៉ាងហោចណាស់គឺយើងចេះតិចតួចនៅក្នុងខ្លួនដែរយើងអត់អាចដំឡើងមូលឲ្យទៅយកលុយភ្ញៀវបានទេហើយយើងអត់អាចប្រកបអាជីពនឹងទៅរីកចម្រើនទៅកើតទេលក់ទៅលក់អីក៏លក់ទៅឲ្យតែខ្លួនឯងគិតថាវាអាចបង្កើតចំណូលមិនប៉ះពាល់ដល់អ្នកណាមិនបំផ្លាញដល់អ្នកណាលក់ទៅក៏ប៉ុន្តែសូមឲ្យចេះផងបើយើងប្រឹងតែលក់តាមចង់ទាំងអស់គ្នាប្រើពេលមួយឆ្នាំពីរឆ្នាំអត់រីកចម្រើនទៅណាទេព្រោះអីយើងចង់តែយើងអត់ប្រឹងលក់ទៅតាមតែកំសួលទីផ្សារលក់ទៅតាមតែកំដៅទីផ្សារដែលគេប្រាប់ថាលក់ទៅចំណេញណាស់លក់ទៅចំណេញណាស់តែខ្លួនឯងមិនបានទាំងប្រើផលិតផលហ្នឹងផងហើយខ្ញុំសួរទាំងអស់គ្នាតើទាំងអស់គ្នាចង់លេងហ្គេមអីជាមួយភ្ញៀវដែលយើងយកផលិតផលដែលយើងមិនបានប្រើផងទៅលក់ឲ្យគាត់ចុះបើភ្ញៀវមានបញ្ហាតើវាមានរឿងអីកើតឡើងយើងជាអ្នកលក់ដែលអត់ចេះយើងគ្រាន់តែមានចំណង់ចង់បានលុយគេតែប៉ុណ្្នឹងឯងអត់ចេះគឺអត់បានលុយទេអញ្ចឹងថ្ងៃនេះខ្ញុំជូនទាំងអស់គ្នាប៉ុណ្ណឹងជាយោបល់រួមមកវិញសូមទាំងអស់គ្នាពង្រឹងនៅជំនាញមួយចំនួនឲ្យខ្លាយទៅជាអ្នកចេះដឹងម្នាក់នៅក្នុងការលក់ផងកុំព្យាយាមយកលុយធ្វើជានុយស្ទូចខ្លួនឯងឲ្យទៅមុខលឿនអត់ល្អទេត្រូវរៀនពីផលិតផលត្រូវរៀនពីបច្ចេកវិទ្យាត្រូវរៀនពីក្បួនធ្វើទីផ្សារត្រូវរៀនពីទំនាក់ទំនងជាមួយភ្ញៀវយើងមានចំណេះជំនាញខ្លះនៅក្នុងខ្លួនយើងចាញ់ទៅយើងអត់ភ្លាវទេហើយយើងនឹងអាចទៅមុខលឿនជាងគេសូមមេត្តាកុំលក់កំដរគេនៅក្នុងទីផ្សារលក់យូរយូរទៅគេមានគ្រប់គ្នាយើងវិញគឺរកតែស្អីជាដុំកភួនខ្លួនឯងមិនបានផងអញ្ចឹងថ្ងៃនេះខ្ញុំជូនទាំងអស់គ្នាប៉ុណ្្នឹងហើយសង្ឃឹមថាវាជាមេរៀនមួយដែលអ្នកទាំងអស់គ្នាមើលឃើញនៅក្នុងទីផ្សារថាទីផ្សារសម័យនេះគេត្រូវការអ្នកចេះគេត្រូវការអ្នកច្បាស់លាស់គេត្រូវការអ្នកមានទេពកោសល្យនៅក្នុងការធ្វើទីផ្សារគេអត់ត្រូវការអ្នកធ្វើការលុំលុំតែចង់បានលទ្ធផលធំទេអញ្ចឹងជារឿងពិតមួយដែលអ្នកទាំងអស់គ្នាត្រូវតែមើលខ្លួនឯងឡើងវិញហើយទាំងអស់គ្នាត្រូវគិតថាអ្វីក៏ដោយនៅជុំវិញខ្លួនយើងសិតតែជាសាលារៀនទាំងអស់តាំងពីជើងចាស់តាំងពីអតិថិជនតាំងពីបងបងនៅក្នុងវិស័យអនឡាញជាមួយគ្នាក៏សិតសឹងតែជាមេរៀនដែលយើងអាចរៀនពីគ្នាទៅវិញទៅមកបានបើសិនទាំងអស់គ្នាត្រូវការសភៅនៅក្នុងការរៀនសូត្របន្ថែមទៀតឬក៏នៅក្នុងការលក់របស់អ្នកទាំងអស់គ្នាទាំងអស់គ្នាអាចខលទៅលេខដែលខ្ញុំដាក់នៅលើវីដេអូមួយនេះឬក៏អាចខមមិនលេខនៅក្រោមវីដេអូនេះក៏អាចទទួលបានសភៅរបស់ខ្ញុំដូចគ្នាហើយក្រុមការងារនឹងរៀបចំដឹកជញ្ជូនជូនអ្នកទាំងអស់គ្នាដល់គេហដ្ឋានអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះបើមានអ្វីខ្វះខាតឬក៏លើសលុះស្អាតស្អំកន្លែងណាសូមអធិស្ឋានដោយសារតែពេលខ្លះការនិយាយវាតែងតែមានផ្លាត់វាតែងតែមានរឿងខ្លះវាត្រូវចិត្តរឿងខ្លះក៏អត់ត្រូវចិត្តអញ្ចឹងបើសិនជាមានខុសសូមមេត្តាអធិស្ឋានហើយសង្ឃឹមថាទាំងអស់គ្នាអាចទទួលបាននូវចំណេះដឹងបន្តទៀតពី Business Cambodia ក៏ដូចជាខ្ញុំអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបានវឌ្ឍនៈនៅវីដេអូថ្មីហើយថ្ងៃនេះដែរខ្ញុំមានវិធានបទដ៏គួរឲ្យចាប់អារម្មណ៍មួយផ្សេងទៀតសម្រាប់អ្នកទាំងអស់គ្នាគឺ5ចំណុចលើកទឹកចិត្តបុគ្គលិកក្រៅពីប្រាក់ខែជាទូទៅនៅពេលដែលយើងចូលបំពេញការងារនៅកន្លែងណាមួយយើងតែងតែគិតទៅលើប្រាក់ខែសំខាន់ណាស់ទៅហើយមានមេដឹកនាំមួយចំនួនក៏គាត់ឲ្យតម្លៃខ្លាំងទៅលើប្រាក់ខែដែរគាត់គិតថាប្រាក់ខែហ្នឹងយើងអាចប្រើដើម្បីលើកទឹកចិត្តបុគ្គលិកឲ្យខិតខំប្រឹងប្រែងធ្វើការងារខ្លាំងជាងមុនតែជាក់ស្ដែងគឺក្រៅពីប្រាក់ខែនៅមានរឿងជាច្រើនចំណុចជាច្រើនយ៉ាងទៀតដែលយើងអាចយកមកប្រើដើម្បីលើកចិត្តបុគ្គលិកអញ្ចឹងខ្ញុំសូមលើកយកនៅ5ចំណុចដែលគិតថាជាចំណុចសំខាន់សំខាន់ដែលមានប្រសិទ្ធភាពក្នុងការលើកទៅចិត្តបុគ្គលិកក្រៅពីការប្រើប្រាស់នៅប្រាក់ខែតាមមុខដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ Advisor ចំណុចទី1គឺការអភិវឌ្ឍនៅសមត្ថភាពជាទូទៅមានបុគ្គលិកមួយចំនួនគាត់មិនឲ្យតម្លៃខ្លាំងទៅលើប្រាក់ខែទេមូលហេតុដែលគាត់ចូលបម្រើការងារនៅក្នុងស្ថាប័នណាមួយគឺដោយសារតែគាត់ចង់អភិវឌ្ឍសមត្ថភាពខ្លួនឯងឲ្យកាន់តែប្រសើរឡើងប្រសើរឡើងគាត់ចង់ទទួលបាននូវចំណេះដឹងថ្មីថ្មីជំនាញថ្មីថ្មីបទពិសោធន៍ថ្មីថ្មី
ដើម្បីទៅសម្រេចនូវគោលដៅរបស់ណាមួយរបស់គាត់នាពេលអនាគតដូច្នេះក្នុងនាមយើងជាមេដឹកនាំយើងគួរតែកសាងនូវប្រព័ន្ធគ្រប់គ្រងមួយដែលដូចថាផ្ដល់ជាចំណេះដឹងឬក៏បទពិសោធន៍ថ្មីៗជូនបុគ្គលិកជារៀងរាល់ខែឬក៏ជារៀងរាល់ថ្ងៃម្យ៉ាងទៀតយើងក៏អាចបញ្ជូនពួកគាត់ទៅឲ្យសិក្សានៅវគ្គបណ្ដុះបណ្ដាលផ្សេងៗជាដើមដើម្បីអភិវឌ្ឍសមត្ថភាពរបស់ពួកគាត់ចំណុចទី2គឺលើកទឹកចិត្តគាត់តាមរយៈការទទួលស្គាល់នូវស្នាដៃរបស់ពួកគាត់កំហុសដ៏ធំមួយរបស់មេដឹកនាំគឺថានៅពេលណាមួយដែលបុគ្គលិកធ្វើខុសគាត់ចូលចិត្តហាយទៅស្ដីបន្ទោសប៉ុន្តែនៅពេលណាដែលបុគ្គលិកធ្វើកិច្ចការងារអ្វីមួយសម្រាប់ជោគជ័យពួកគាត់ដូចថាមើលមិនឃើញឬក៏ភ្លេចនិយាយពោពាក្យសរសើរទៅកាន់បុគ្គលិកហ្នឹងតែនេះគឺជាកំហុសឆ្គងមួយរបស់មេដឹកនាំដូច្នេះដើម្បីលើកទឹកចិត្តពួកគេនៅពេលណាដែលពួកគេធ្វើកិច្ចការងារណាមួយសម្រាប់ជោគជ័យយើងគួរតែសរសើរពួកគេឲ្យបានច្រើនដងឬក៏ឲ្យបានខ្លាំងខ្លាំងបំផុតតាមដែលអាចធ្វើទៅបានណាចំណុចទី3ដែលអាចលើកទឹកចិត្តបុគ្គលិកដែរគឺបង្ហាញនូវគោលដៅរបស់ពួកគេហេតុអីបានជាគោលដៅសំខាន់សម្រាប់បុគ្គលិកតាមពិតនៅពេលដែលគាត់ចូលបម្រើការងារកន្លែងណាមួយគាត់ប្រកាសជាមានគោលដៅនាពេលអនាគតដូចជាចង់ក្លាយជាអ្នកជំនាញនៅក្នុងទូនីតិដែលគាត់ធ្វើឬក៏គាត់អាចមានគោលដៅថាគាត់ចង់បាននៅចំណេះដឹងឬក៏បទពិសោធន៍ផ្សេងផ្សេងដើម្បីចេញទៅធ្វើអាជីវកម្មដោយខ្លួនឯងដូច្នេះក្នុងនាមជាមេដឹកនាំគួរតែបង្ហាញគោលដៅដល់ពួកគេផងថាឧទាហរណ៍ថាបើសិនបើពួកគេកំពុងតែធ្វើការងារក្នុងទូនីតិជាអ្នកលក់អាចបង្ហាញគេទៅថាបើសិនបើធ្វើបាន3ឆ្នាំបុគ្គលិកម្នាក់ហ្នឹងអាចវត្តខ្លួនទៅដល់ចំណុចណាមួយនៅក្នុងស្ថាប័នហ្នឹងនៅពេលដែលយើងបង្ហាញយើងទៅធ្វើឲ្យកូនដៃដែលយើងបង្ហាញគាត់ហ្នឹងខ្លាចជាកម្លាំងចិត្តឲ្យគាត់ខិតខំប្រឹងប្រែងធ្វើការងារកាន់តែប្រសើរឡើងប្រសើរឡើងបុគ្គលិកមួយចំនួនគាត់បាត់បង់ការលើកទឹកចិត្តដោយសារពេលខ្លះគាត់ធ្វើការងារនៅក្នុងទូនីតិណាមួយប៉ុន្តែគាត់អត់ដឹងថាគោលដៅអនាគតគាត់អាចដើរទៅដល់ចំណុចណាមួយទេអញ្ចឹងប្រសិនបើយើងជាមេដឹកនាំយើងអាចបង្ហាញគោលដៅនាពេលអនាគតទៅដល់ពួកគាត់វាជាការលើកទឹកចិត្តមួយដ៏ប្រសើរសម្រាប់ពួកគាត់ផងដែរចំណុចទី4គឺការផ្ដល់នៅការងារណាមួយឲ្យត្រូវជាមួយចំណងចំណុចចិត្តដែលពួកគេស្រឡាញ់ហេតុអីបានជាការអ្វីដែលយើងស្រឡាញ់មានសារៈសំខាន់ការធ្វើអ្វីដែលយើងស្រឡាញ់វាធ្វើឲ្យយើងមានធាមពលក្នុងការបំពេញវាឲ្យបានល្អធ្វើឲ្យយើងមិនងាយបោះបង់វាចោលហើយធ្វើឲ្យយើងមានអារម្មណ៍រំភើបនៅពេលបំពេញការងារដូច្នេះនៅពេលដែលយើងផ្ដល់ការងារណាមួយឲ្យត្រូវជាមួយពួកគេពួកគេក៏នឹងខិតខំប្រឹងប្រែងធ្វើឲ្យបានល្អផងដែរក្នុងនាមយើងជាមេដឹកនាំយើងគួរតែមានភ្នែកឲ្យមុតមែនទែនឲ្យភ្នែកមុតដូចជាសត្វនត្រីដូចថាយើងត្រូវសម្លឹងឲ្យឃើញពីភាពខាងក្នុងរបស់បុគ្គលិកថាពួកគាត់មានទេពកោសល្យខាងអីពួកគាត់មានជំនាញខាងអីហើយយើងតើពួកគាត់អាចត្រូវតាមជំនាញឬក៏ទេពកោសល្យពីធម្មជាតិរបស់ពួកគាត់នេះទៅជាការល្អចំណុចទី5ចុងក្រោយដែរជាការលើកទឹកចិត្តបុគ្គលិកល្អផងដែរគឺបរិយាកាសការងារល្អបរិយាកាសការងារនេះគឺសំដៅទៅលើបរិយាកាសនៅពេលដែលបំពេញការងារផ្សេងៗដូចជាបុគ្គលិកមានភាពរួសរាយរាក់ទាក់នឹងគ្នាអត់មានចំនួនតោះតេងក្នុងស្ថាប័នការចំណាយឈ្នានេះគ្នាទៅវិញទៅមកនឹងឆ្នេះក្នុងនាមយើងជាមេដឹកនាំយើងគួរតែព្យាយាមធ្វើយ៉ាងណាកសាងនៅបរិយាកាសនៅក្នុងបានរបស់យើងឲ្យមានភាពល្អប្រសើរមានភាពស្រស់បំព្រងនេះថាមានភាពសប្បាយរីករាយបុគ្គលិកមានភាពចេះជួយគ្នាទៅវិញទៅមកមានការចំណាយឈ្នានេះឬក៏ការកាច់កងគ្នានៅក្នុងស្ថាប័នចំណុចទាំង5ហ្នឹងខ្ញុំគិតថាមានអត្ថប្រយោជន៍ច្រើនអាចនិយាយថាមានឥទ្ធិពលខ្លាំងជាងប្រាក់ខែទៅទៀតដូច្នេះក្នុងនាមអ្នកជំនាញដឹកនាំគួរតែពង្រឹងទៅលើចំណុច5ហ្នឹងឲ្យបានខ្លាំងមែនទែនដើម្បីលើកទឹកចិត្តបុគ្គលិកខៅពីប្រាក់ខែតែមួយមុខហើយចុះសម្រាប់អ្នកស្ដាប់វិញខ្ញុំអាចសួរជាយោបល់បានទេថាតើខៅពីប្រាក់ខែតើអ្វីជាកម្លាំងចិត្តដែលធ្វើឲ្យអ្នកទាំងអស់គ្នាខិតខំបំពេញការងារអស់ពីសមត្ថភាពអាចជួយខមមិនខាងក្រោមមកហើយជួបជាមួយខ្ញុំបានវឌ្ឍនៈនៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា